ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាទូទៅទាំងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាចាក់សោបេះដូងតាមការសន្យាទីបំផុតពុចចោះឡាយបកស្រាយតតាំងនឹងភរិយាហើយដោយបញ្ជាក់ច្បាស់ច្បាស់ថា កាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2022នេះអ្នកអត្ថាធិប្បាយបាល់ទាត់ដល់3លោកជឿនបញ្ចក់ហៅបញ្ចក់ឬអេដមីនជញ្ចក់បានបង្ហោះសារមួយក្រោយពីបានចូលខ្លួនបំភ្លឺពាក់ព័ន្ធនឹងការចោទប្រកាន់របស់ភរិយាអ្នកនាងព្រីងផល្លាក្នុងសម្លេងនោះលោកជឿនបញ្ចក់ហៅបញ្ចក់បានអះអាងថាខ្លួនទទួលបានភាពយុត្តិធម៌ នឹងរួចផុតពីការចោទប្រកាន់របស់ភរិយានឹងចាត់ទុកថានោះជាកដោដ៏ធំមួយដែលអ្នកនាងព្រីងផល្លាឲ្យហើយការបង្ហោះខាងលើត្រូវបានមហាជនចែករំលែកជាច្រើនជាមួយនឹងការអបអរសាទរដល់ពុចខណៈដែលបន្ទុកកាន់តែច្រើនបានធ្លាក់ទៅលើភរិយាគឺស្រីស្អាតព្រីងផល្លាទន្ទឹមនឹងបន្ទុកកាន់តែច្រើន បានធ្លាក់ទៅលើខ្លួនខណៈដែលរឿងរ៉ាវមិនទាន់បានបញ្ចប់និងមិនទាន់រកបានភាពយុត្តិធម៌សម្រាប់ខ្លួនឯងនោះអតីតមេម៉ាយកូនមួយត្រីងផល្លាក៏បានប្រកាសច្រានចោលចំពោះការបង្ហោះរបស់ស្វាមីគឺអេដមីនជីចក់ឬពូចក់ខាងលើដោយស្រីស្អាតរូបនេះ អះអាងថាការបង្ហោះនោះជាការលាបពណ៌ធ្វើឲ្យមហាជនយល់ច្រឡំថ្លែងមកកាន់រាញូអ្នកនាងត្រីងផល្លាបានឲ្យដឹងថារឿងរ៉ាវរបស់ខ្លួននឹងស្វាមីនៅមិនទាន់បានបញ្ចប់ទេហើយការសរសេររបស់ជីងចក់គឺដើម្បីលាបពណ៌បំភាន់ភ្នែកធ្វើឲ្យមហាជនយល់ច្រឡំខណៈបច្ចុប្បន្ន វិវាទដែលកំពុងក្តៅកគុកនេះកំពុងបញ្ជូនទៅកាន់តុលាការដើម្បីមានវិធានការបន្ទោសដោយឡែកការបង្ហោះរបស់ជីងចក់ដែលថារងចាំខ្លួននៅកងរាជអាវុធហត្ថនោះគឺដើម្បីចរចាគ្នាប៉ុន្តែក្នុងនាមជាដើមម្ដងអ្នកនាងមានសិទ្ធិចូលឬមិនចូលជាសិទ្ធិរបស់អ្នកនាង ម្យ៉ាងនៅថ្ងៃនោះកូនរបស់អ្នកនាងចូលមន្ទីរពេទ្យត្រូវរកអ្នកមកមើលជំនួសសិនទើបចេញទៅបានប៉ុន្តែជីងចក់បែរបង្ហោះធ្វើដោយខ្លួនត្រីងផល្លាជាចុងបណ្ដឹងមិនព្រមចូលខ្លួនទៅវិញបន្ថែមពីនោះអ្នកនាងត្រីងផល្លាបានសង្កត់ធ្ងន់ទៀតថា ដោយសារតែរឿងនេះគ្មានការសម្របសម្រួលដូច្នេះត្រូវច្រានទៅតុលាការរឿងនេះមិនទាន់បានបញ្ចប់ទេហើយក៏មិនទាន់ដឹងសឬខ្មៅដែរប៉ុន្តែហេតុអ្វីបានជាជីងចក់បង្ហោះធ្វើដូចជារឿងនេះបានបញ្ចប់ទៅហើយនឹងថែមទាំងសរសេរថារកបានភាពយុត្តិធម៌រួចផុតពីការចោទប្រកាន់ នឹងការបំភ្លឺរបស់ខ្លួនទៅវិញអ្នកនាងត្រីងផល្លាបញ្ជាក់ទៀតថាពេលនេះខ្លួនមិនទាន់អាចនិយាយអ្វីបានឬធ្វើអ្វីបានទេព្រោះមហាជនកំពុងយល់ច្រឡំនិងកំពុងតែគិតដូចអ្វីដែលជីងចក់បង្ហោះនាពេលកន្លងមកបើទោះជាយ៉ាងណានាងថាមហាជននឹងលែងមានការយល់ច្រឡំ នៅពេលដែលរឿងនេះកាត់ក្តីដោយច្បាស់លាស់គូបញ្ជាក់ថាមកដល់ពេលនេះវិវាទគ្រួសាររបស់អេដមីនជីងចក់និងភរិយានៃនាងត្រីងផល្លានៅមិនទាន់រកបានដំណោះស្រាយល្អណាមួយឬបញ្ចប់យ៉ាងណានៅឡើយទេខណៈភាពប្រទីនប្រទុងកំពុងបន្តកើតមានជាបន្តបន្ទាប់ជាក់ស្ដែងថ្មីៗនេះ
phía kia xa mày cứ ên mình chỉnh chọc bán bằng họ xa mũi. Nó bận đại sân công thả, ta tu bàn phịp dụt tỷ thừa. Nâng rụi phót phía kia chọc bà cánh rồi bọc phía đi dì. Khả nạc đại phía đi dì bà cánh bà đi xa tử vinh. Rường nịt đáy mà hai chân cầm phung tam đàn thả, tao bị việt cửa xa. អរបស់ប្តីប្រពន្ធមួយគូនេះនឹងបញ្ចប់ដោយដំណោះស្រាយបែបណាឆ្លើយតបទៅនឹងការលើកឡើងរបស់ភរិយាខាងលើនេះពុចបានបង្ហោះសារនៅប្រលប់ថ្ងៃទី3ខែកក្កដាដោយបញ្ជាក់ច្បាស់ថាយប់នេះម៉ោង9ខ្ញុំនឹងឡាយបកស្រាយឲ្យអស់ចម្ងល់ដល់បងប្អូនមហាជន រឿងការចោតទាំងបំភ្លឺនិងរឿងគ្រប់យ៉ាងពីសំណាក់ភរិយាខ្ញុំមកលើរូបខ្ញុំខ្ញុំសូមអភ័យទោសពុកម៉ែបងប្អូនទុកជាមុនបន្ថែមលើនេះអ្នកអត្ថាធិប្បាយបាល់ទាត់ដល់ល្បីរូបនេះបានបញ្ជាក់ក្នុងខមមិនថាពូឡាយបញ្ចប់រាល់បញ្ហាគ្រប់យ៉ាងបើពូមិនឡាយបកស្រាយវាដូចជាអយុត្តិធម៌សម្រាប់ពូពេកហើយ តាមការសន្យាទីបំផុតនៅលីម៉ោង7:09យប់ថ្ងៃទី3ខែកក្កដាឆ្នាំ2022នេះអេដមីនជីចបានធ្វើការឡាយបកស្រាយហើយដើម្បីឆ្លើយតបទៅនឹងការលើកឡើងរបស់ភរិយាខ្លួនកន្លងមកនោះក្នុងនោះពុចបញ្ជាក់ថាខ្លួនចាក់សោបេះដូង365ថ្ងៃហើយហើយក៏គ្មានលុយ ជួលអ្នកសារព័ត៌មានមកធ្វើសន្និសិទកាសែតដែរលោកថាការបកស្រាយនេះមិនមែនជាការហែកហួរឡើយបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា